OK ជំរាបសួរពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំមានផលិតផលថ្មីចង់មកណែនាំបងប្អូនអរគ្នាបាទនេះជាប្រភេទក្តារដេកបងប្អូនបាទក្តារដេកនេះយើងប្រើបាទខាងក្នុងក៏បានខាងក្រៅក៏បានជាពិដានក៏បានដែរគឺស្អាតបងប្អូនហើយអ្វីដែលសំខាន់ប្រភេទនេះមាំណាបងប្អូនអរគ្នាអាដែកអានេះមិនមែនដែកទេបងប្អូនជាប្រភេទអាលុយមីញ៉ូមបាទអាលុយមីញ៉ូមកម្រាស់ 4C បាទហើយកម្រាស់ PU នេះកម្រាស់មួយមួយហ៊ុនមួយហ៊ុនកន្លះហើយសម្រាប់ផ្ទៃខាងក្នុងគឺប្រភេទអាលុយមីញ៉ូមបាទហើយសម្រាប់ខ្នាតបងប្អូនបាទខ្នាតមុខទទឹងរបស់វាចេះគឺ3ទឹក7ហ៊ុនបាទហើយសម្រាប់ប្រវែងក្នុងមួយសន្លឹកហ្នឹងគឺប្រវែង4ម៉ែត្របាទប្រភេទនេះយើងលក់គិតជាការ៉េបងប្អូនបាទអញ្ចឹងខ្នាត3ទឹក7ប្រវែង4ម៉ែត្រនេះបើយើងគិតជាការ៉េបាទក្នុងមួយសន្លឹកហ្នឹងវា មួយការ៉េ48បាទចិត្តមួយការ៉េកន្លះហើយតម្លៃយើងលក់គិតជាការ៉េមួយការ៉េ8ដុល្លារកន្លះបងប្អូនអរគ្នាហើយសម្រាប់ម៉ូតបាទម៉ូតវាមានច្រើនដែរតែនេះខ្ញុំលើកបង្ហាញបងប្អូន2ម៉ូតសិនបាទ2ពណ៌សិនពណ៌ស្អាតណាស់បងប្អូនអរគ្នាបើសិនជាយើងមើលផ្ទាល់ដោយសារនេះខ្ញុំថតនៅខាងក្នុងឃ្លាំងវាមើលទៅអត់សូវច្បាស់វារៀងងឹតល្ងាចឥឡូវម៉ោងម៉ោង4ហើយបាទហើយសម្រាប់នេះប្រភេទនេះក៏ស្អាតដែរបងប្អូនអរគ្នាស្អាតខ្លាំងបាទអានេះវាជួយការពារកម្ដៅការពារសំឡេងបានល្អបងប្អូនអរគ្នាបើយើងប្រើជាពិដានបាទស្អាតបងប្អូនហើយយើងងាយស្រួលក្នុងការសម្អាតជូតអត់មានព្រួយបារម្ភខ្លាចมันងាយនឹងឆ្កូតទេវាសន្លឹកញោមវាដូចដូចក្រាស់បងប្អូនអរគ្នាក្រាស់ហើយវាអឺក្រាស់មែនទែនហ្មង បើគិតទៅវាធន់ជាងការកកិតការឆ្កូតជាងស្លឹកស័ង្កសីធម្មតានេះបាទហើយសម្រាប់នៃការតឡើងការអីគឺងាយស្រួលបងប្អូនអានេះហើយអ្វីដែលសំខាន់គឺស្រាលបងប្អូនស្រាលខ្លាំងមែនតើប៉ុន្តែស្រាលហ្នឹងមិនមែនអត់មាំទេណាបងប្អូនអរគ្នាស្រាលហើយមាំទៀតបាទហើយសម្រាប់ការតឡើងគឺងាយស្រួលបងប្អូនយើងតឡើងធ្វើម៉េចឲ្យស្របជាមួយនឹងទឹកភ្លៀងណាបាទឧទាហរណ៍ថាចេះបងប្អូនអរគ្នាអានេះម៉ូតរបស់វាចេះ ខាងក្រោមយើងយកដាក់ខាងក្រោមចេះអានេះផ្នែកខាងលើចេះយើងគ្រាន់តែតពុវាមកចាំមើលវីដេអូក្រោយខ្ញុំបង្ហាញបងប្អូនអរគ្នាតាក់ទងរបៀបទៅឡើងមកគ្រាន់ដាក់ចឹងនេះចឹងមកអឹបបងប្អូនអញ្ចឹងសម្រាប់បងប្អូនចង់ highlight បាទ highlight ក៏បានដែរបងប្អូននេះបែបនេះហើយយើងញ៉ាំតពុវាគឺជាប់គ្នាហើយហើយសម្រាប់អានេះយើងបាញ់វិសដែរបងប្អូនអរគ្នាគឺថាយើងបាញ់វិសពីកន្លែងនេះមួយមក បានយើងដាក់តកើងលើគ្នាទៀតបាទអញ្ចឹងសម្រាប់ការដេកចង់ highlight mode អីបងប្អូនបានហើយមិនមែនមានតែ2 mode ហ្នឹងទេបងប្អូន2ពណ៌ហ្នឹងទេគឺមាន7ពណ៌បាទជាមើលវីដេអូក្រោយខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាទៀតអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានការដេកស្អាតប្រើប្រាស់បានយូរឆ្នាំបងប្អូនអរគ្នាអាចកំងប្រភេទនេះយកទៅធ្វើបងប្អូន បាទសម្រាប់អាគារខ្ពស់ខ្ពស់អីមិនចង់បោកបៀកច្រើនណាបងប្អូនប្រើអានេះលឿនហើយស្អាតទៀតបាទហើយសម្រាប់ការប្រើប្រាស់ឆ្អឹងអីក៏មិនត្រូវការឆ្អឹងមាំដែរបងប្អូនអរគ្នាព្រោះប្រភេទនេះវាស្រាលខ្លាំងមែនតើបងប្អូនបាទស្រាលល្អប្រើមែនតើចុះសម្រាប់បងប្អូនទាំងអស់គ្នាដែលត្រូវការប្រភេទបាទក្តារដេកអាចតាក់ទងបានជាមួយខាងក្រុមហ៊ុន SY បាទ industry នៅកានៅខ្មែរមានយកមកលក់បងប្អូនអរគ្នាបញ្ជាក់ផលិតផលនេះគឺយើងនាំចូលពីប្រទេសកូរ៉េមកផ្ទាល់បាទរោងចក្រ SY panel នៅខាងកូរ៉េនេះមានផលិតច្រើនម៉ូតច្រើនម៉ូតបងប្អូនអរគ្នាតែនេះយើងយកមកសាកបើសិនជាបងប្អូនមានតម្រូវការច្រើនយើងនឹងនាំចូលឬក៏មានម៉ាស៊ីនទៅថ្ងៃមុខទៀត OK អរគុណច្រើនបងប្អូនអរគ្នាវីដេអូក្រោយខ្ញុំនឹងបង្ហាញរបៀបនៃការបាញ់វិសបាទពណ៌ផ្សេងផ្សេងទៀត OK អរគុណ។